រឿងនាងក្អមទឹកឈប់បងទៀតទៅម្ដងខ្ចងម្ដងក្អមតែហ៊ានបងទៀតនឹងតែបានកាពើមែនតើហើយឈប់ក៏បានដែរវិញចាំមើលថ្ងៃនេះយើងឆាក្តៅក្អមឲ្យឯងឆេម្ដងតោះទៅផ្ទះវិញភ្លាមនោះក្អមទឹកក៏បង្ហាញខ្លួនអ្នកគឺជាអ្នកមានគុណរបស់ខ្ញុំជួយជីវិតខ្ញុំដូច្នេះហើយអ្វីក៏ដោយឲ្យតែអ្នកចង់បានខ្ញុំនឹងឲ្យអ្នកទាំងអស់ហេហ៊ានដេញផងតិចត្រូវឥឡូវឲ្យតែក្មួយឧស្សាហ៍ស្មោះត្រង់ណាថ្ងៃណាមួយគង់តែជោគជ័យទេខ្ញុំអត់ទាន់មានប្រពន្ធទេអញ្ចឹងហើយសូមយើងធ្វើប្រពន្ធហ្មងទៅជាយូរលង់ណាស់មកហើយមានកំឡោះកំសត់កំព្រាឪពុកម្ដាយម្នាក់រស់នៅក្នុងខ្ទមទូរគតម្នាក់ឯងបរិះកំសត់ជាមនុស្សឧស្សាហ៍ព្យាយាមនិងមានចរិតស្លូតបូតអាប៉ូតោះដល់មកទៅស្រែហើយរាល់ថ្ងៃយើងកុំតែបានឯងទេកុំអីយើងឯកាស្លាប់ហើយបាត់ចៅហើយអាប៉មិនទៅណាចោលច្បាយទេយើងដឹងហើយតោះចេញដំណើរវិចិត្រតែងតែមានអាប៉ដែលជាអ្នកសុំមករស់នៅជាមួយទៅជាមួយគ្នាធ្វើដំណើរជាមួយគ្នាគ្រប់ទីកន្លែងអាប៉ក៏ជាក្មេងកំព្រាដែរវាមានចិត្តស្មោះត្រង់និងរស់នៅជាមួយវិចិត្រចៅហើយទីនេះទំនងជាមានត្រីច្រើនណាស់ចាប់បងសំណាញ់នៅទីនេះទៅមែនហើយវ៉ៃទំនងណានេះដាក់មួយសំណាញ់ពីរសំណាញ់សិនចាំទៅមុខទៀតយើងហឹបអីយ៉ាហើយមួយទៀតអូយសង្ស័យតែអត់ទៀតហើយចៅហើយអញក៏មកមើលមកអញ្ចឹងត្រីផ្អើលអស់ហើយមកពីឯងនិយាយច្រើនហ្នឹងណាផ្អើលត្រីអស់ឯងបិទមាត់ខ្លះទៅថាអត់មែនចៅហើយទឹកដៃអន់ណាបងត្រីមិនដែលបានទេបានតែខ្យងហឹបយ៉ាជាប់អីគេនេះអាប៉អីក៏តឹងម្លេះវ៉ៃអូយចៅហើយអាប៉ធ្វើអីក៏ខុសដែរចៅហើយឲ្យខ្ញុំសុំទោសចិត្តតែខ្ពើចេញមកខ្ញុំរត់ទៅមុនហើយអាប៉ឯងក៏មកឆ្កែពេកមើលតិចគ្រុតបាត់ជើងសព្រេះទាំងអស់គ្នាឥឡូវហើយហាក្អមឯងស្មានតែត្រីចប់ហើយចៅហើយឈប់បងទៀតទៅម្ដងខ្ចងម្ដងក្អមតែហ៊ានបងទៀតនឹងតែបានកាពើមែនតើហើយឈប់ក៏បានដែរវ៉ៃចាំមើលថ្ងៃនេះយើងឆាក្តៅក្អមឲ្យឯងឆេម្ដងតោះទៅផ្ទះវិញពួកគេទាំងពីរពុំដឹងនោះទេថានេះគឺជាក្អមទឹកពួកគេនាំគ្នាស្រស់ស្រូបអាហាររួចហើយក៏នាំគ្នាសម្រាកអស់ទៅពេលនោះក្អមទឹកក៏ចែងចាំងពន្លឺហើយមានមនុស្សស្រីម្នាក់សម្រស់ស្រស់ស្អាតដូចជាទេវតាបានចេញអំពីក្អមនោះខ្ញុំបានចេញពីបណ្ដាសាហើយខ្ញុំពិតជាអរគុណអ្នកណាស់ខ្ញុំនឹងតបស្នងសងគុណទៅអ្នកទាំងពីរវិញក្អមទឹកនោះក៏បានជួបម្ហូបអាហារផ្លែឈើឲ្យវិចិត្រពេញថាសតែម្ដងអូយឈ្ងុយណាស់ក្លិនអីនេះចៅហើយធ្វើម៉ូបអីឆ្ងាញ់ម្លេះស្អីឯងនឹងអាប៉ឯងទៅមិនស៊ីហើយមិញសោះឥឡូវឃ្លានស្អីទៀតហើយមានចៅហើយមាននេះម្ហូបច្រើនណាស់ឡើងពេញថាសតែម្ដងហើយនេះស្អីឯងនឹងអាប៉ឯងយល់សពទៀតហើយហេតុអីក៏ម្ហូបច្រើនម្លេះខ្ញុំនឹកឃើញហើយចៅហើយប្រហែលជាទេវតាឲ្យហើយព្រោះអីឃើញចៅហើយអត់មានអីស៊ីអញ្ចឹងណាឯងនេះប្រសពមែនតិចគេដាក់ថ្នាំបំពុលស្លាប់ទាំងអស់គ្នាទៅធួចៅហើយបើរស់នៅអត់អីស៊ីដដែលគង់តែងាប់ដដែលអញ្ចឹងយើងស៊ីហ្មងទៅពួកគេទាំងពីរនាំគ្នាឆីបាយទាំងនោះអស់ទៅលុះស្អែកឡើងក៏នាំគ្នាទៅរកត្រីបន្លែសាច់ដើម្បីទៅលក់នៅឯផ្សារសាមគ្គីពូមីងជួយទិញបន្លែបន្តិចទៅស្រស់ល្អណាស់មីងជួយទិញបន្តិចទៅហើយឯងយកយ៉ាងម៉េចហ្នឹងវិចារបាទអ្នកមីងត្រី1គីឡូតែ5000រៀលទេចំណែកបន្លែនេះ1គីឡូតែ1000រៀលទេមីងហើយអត់ចោះតម្លៃតិចទេអីហ្នឹងអ្នកចិត្តខាងគ្នាសោះហ្នឹងក្មួយចុះទៅណាទៀតមីងមានតែឡើងថ្លៃឆាប់បានលុយការពុន
មែនក៏អីបើអញ្ចឹងមែនណាកុំភ្លេចហៅមីងផង មីងកុំទៅស្ដាប់វាអីរាល់ថ្ងៃនេះខ្ញុំរកតែបាយហូបគ្មានផងតើអ្នកណាគេមកទ្រាំប្របាក់ជាមួយទៅ អើមិនអីទេក្មួយខំតស៊ូទៅឲ្យតែក្មួយឧស្សាហ៍ស្មោះត្រង់ណាថ្ងៃណាមួយគង់តែជោគជ័យទេ បាទអ្នកមីង អើនេះលុយមិនបាច់អាបទេណាមីងឲ្យលើស 5000 បាទមីងអរគុណណាស់មីងជូនពរមីងសុខភាពល្អណា ច្បាយថ្ងៃនេះបើមានគេធ្វើម្ហូបឲ្យទៀតទៅមិនដឹងជាជាតិយ៉ាងណាទេ បាទណៃឈប់សម័យទៅអាប៉ម្សិលមិញរកមុខម្ចាស់គេមិនទាន់ឃើញផងប្រយ័ត្នតែថ្ងៃនេះគេទាយលុយវិញណាឯង ណែពួកឯងថ្ងៃនេះលក់បានប្រមាណហើយវ៉ៃទិញកគ្រាន់ទេអញសង្ស័យតែអត់បាយស៊ីទៀតហើយពួកឯងនេះ ពួកឯងក៏មករំខានខ្ញុំរកស៊ីបានទេឆាប់ចេញឆ្ងាយទៅ បើឯងចង់បង្ករឿងឯងឆាប់ទៅកន្លែងផ្សេងទៅប្រយ័ត្នយើងប្រាប់ពុកមេភូមិទៅឯងហេហ៊ានដេញផងតិចត្រូវឥឡូវ លបងកុំអីលបងនេះមនុស្សច្រើនណាស់ ហេម្នេះផ្ញើទុកសិនចុះឯងថ្ងៃក្រោយយើងសរុបបញ្ជីឯង ថ្ងៃជ្រេបន្តិចវិចិត្រនិងប៉ក៏បានបណ្ដាលគ្នាត្រឡប់មកផ្ទះវិញថ្ងៃនេះពួកយើងលក់បានតិចណាស់ប៉ មែនហើយច្បាយកុំតែក្រុមនេះយួនមកឆាឆាវទេកុំអីយើងលក់បានច្រើនហើយក ុំតែមានរឿងជាមួយនឹងពួកវាអីលក់បានប៉ុណ្ណាស៊ីប៉ុណ្ណឹងទៅ ច្បាយម្ហូបអាហារមានទៀតហើយនេះ យើងឃើញហើយតើជារបស់អ្នកណាទៅហេតុអីក៏យកមកឲ្យយើងរាល់ថ្ងៃបែបនេះពួកគេមិនបាញ់នាំគ្នាគិតច្រើនក៏នាំគ្នាឆីហើយសម្រាកអស់ទៅភ្លាមនោះក្អមទឹកក៏បង្ហាញខ្លួន អ្នកគឺជាអ្នកមានគុណរបស់ខ្ញុំជួយជីវិតខ្ញុំដូច្នេះហើយអ្វីក៏ដោយឲ្យតែអ្នកចង់បានខ្ញុំនឹងឲ្យអ្នកទាំងអស់ លុះព្រឹកឡើងពួកគេទាំងពីរនាំគ្នាទៅរកត្រីរកសាច់បន្លែដូចរាល់ដងអ្នកអាប៉ឯងថាទៅមើលតើថ្ងៃនេះយើងមានបាយហូបដូចរាល់ដងទេ មិនដឹងទេច្បាយតែឆ្ងល់ដល់ហើយអ្នកណាយកបាយមកឲ្យពួកយើងរាល់ថ្ងៃ ពិតមែនហើយមិនកើតទេថ្ងៃនេះយើងត្រូវលបមើលឲ្យដឹងការពិតទើបបានមិនអញ្ចឹងទេហូបបាយមិនឆ្ងាញ់ទេវ៉ៃ អូខេច្បាយឯកភាព ពួកគេទាំងពីរនាក់ប្រញាប់មកផ្ទះវិញដើម្បីស៊ើបឲ្យដឹងការពិតភ្លាមនោះគេក៏ឃើញមាននារីម្នាក់យកបាយដើរចេញមកពីក្នុងផ្ទះ ច្បាយអ្នកណាគេស្អាតម្លេះដូចទេវតាអញ្ចឹង ត្រូវហើយតើគឺជាអ្នកណាទៅ ឆាប់ចូលទៅសួរទៅច្បាយប្រយ័ត្នគេរត់បាត់ទៅ ណែឈប់សិនតើនាងជាអ្នកណាហេតុអ្វីបានជាហ៊ានចូលផ្ទះខ្ញុំបែបនេះ ខ្ញុំជាអ្នកនៅម្ដុំនេះ ខ្ញុំមិនជឿទេមិនក៏ខ្ញុំមិនដែលឃើញមុខនាងពីមុនមកហើយតើហេតុអ្វីបានជានាងយកមកហូបបាយមកឲ្យខ្ញុំរាល់ថ្ងៃបែបនេះតើនាងមានគោលបំណងអ្វីទៅ គឺព្រោះលោកជាអ្នកមានគុណរបស់ខ្ញុំ មានគុណតើខ្ញុំធ្លាប់បានជួយអ្វីនាងបើខ្ញុំមិនដែលស្គាល់នាងផងហ្នឹង អ្នកបានជួយជីវិតខ្ញុំចេញពីបឹងបណ្ដាសានោះខ្ញុំគឺបានជាប់នៅក្នុងក្អមបឹងបណ្ដាសានោះអស់រយៈពេល100ឆ្នាំហើយ តើនាងនៅក្នុងក្អមនេះយ៉ាងម៉េចទៅបើវាតូចម្លឹងនោះវិចិត្រនិងប៉មានការភ្ញាក់ផ្អើលជាខ្លាំងព្រោះពួកគេមិនដឹងទេថានេះគឺជាក្អមទឹក នេះខ្ញុំមិនអាចចូលទៅក្នុងក្អមនោះបានទៀតទេ ហេតុអ្វីទៅ ព្រោះអ្នកបានឃើញខ្ញុំហើយខ្ញុំខ្លាចជាមនុស្សធម្មតាដូចអ្នកអញ្ចឹងឲ្យខ្ញុំសូមនៅជាមួយផងណាបានទេខ្ញុំគ្មានកន្លែងរស់នៅនោះទេ ហានៅជាមួយខ្ញុំមិនកើតទេខ្ញុំក្រណាស់រាល់ថ្ងៃនេះរកតែបាយស៊ីគ្មានផង មិនអីទេខ្ញុំ
អាចជួយអ្នកបាន តែនាងជួយយ៉ាងម៉េចទៅបើឥឡូវនឹងនាងជាមនុស្សធម្មតាហ្នឹងចាប់ពីស្អែកទៅខ្ញុំនឹងបានហូបមកហូបឆ្ងាញ់ទៀតហើយ ខ្ញុំនៅសល់ក្តីប្រាថ្នា3ដងពីក្អមទឹកនេះដូច្នេះបើអ្នកចង់បានអ្វីខ្ញុំនឹងសុំឲ្យតែត្រឹមតែ3ដងប៉ុណ្ណោះណា ខ្ញុំចង់បានផ្ទះធំមួយហើយនឹងមាសពេជ្រកែវកង ចង់មួយទៀតលោកចង់បានអ្វី ខ្ញុំអត់ទាន់មានប្រពន្ធទេអញ្ចឹងហើយសូមយើងធ្វើប្រពន្ធហ្មងទៅ ក្អមទឹកមានកាអ៊ីនជាខ្លាំងគេក៏យល់ព្រមកសាងគ្រួសារជាមួយវិចិត្ររស់នៅជាមួយគ្នារហូតតទៅសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានរឿងនិទានអប់រំពីដើមរហូតដល់ចប់សូមជូនពរសុខភាពល្អនិងសូមប្រិយមិត្តទាំងអស់គ្នាជួយចុច Subscribe ឬសញ្ញារូបកណ្ដឹងដើម្បីទទួលបានរឿងនិទានអប់រំជាច្រើនទៀតសូមអរគុណ